ដើម្បីទទួលបានវីដេអូថ្មីៗបងប្អូនគ្រាន់តែជួយចុច like បន្តមកចុច subscribe ចុចរឹតបណ្ដឹងបន្តមកចុចពីថាអរ run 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 អាយអត់ខ្វល់អាថ្ងៃហ្នឹងគួរតែដុតមាត់ឬស្ងោហើយអេអាខ្លោអាខ្លោក្របាបកាច់នេះតរាបាត់ហើយពុលទុកចយរួយហើយដល់បដោទលួចបាត់គេបក្រុកទុកក្នុងផ្ទះធ្វើរីបាត់វាចេះក្របាបកាច់ញ៉ាបើគេតាមតាន់គុកទៅអោគុកទាំងកូនបងអានេះចរៃក៏ទៅតាំងពីបាយវាពោះធំភ្លៀបអាកំណត់វានឹងបាយវាចាញ់កូនឃ្លានសតាមីនតោនដល់ពេលកូនកើតបោស្ដាច់រឹសប៉ះអីលួចដឹងអើយអាយអាយតាប្រើលូប្រើមានកាយអូមានបុកបសួរទៀតហ៎ហេយ៉ារាក់ខ្លោខែទលួចបွန်គេបោតែបកាច់អីអរេមានបានលួចដែរអត់លួចអូអីបွန်អាចមွန်ខ្ញុំរឹងបានទៅវាដើរអង្វែងផ្លូវហ៎ហើយដល់ចាប់បွန်គេបោចឹងអាចេះក្បាច់ជំទាវអប់រីអីគេកំពុងធ្វើបុនលែកកពើអូយមិនមែនរឹងធម្មតាចេះតែធ្វើបានរីអូឥឡូវអីទៅយកបွန်សោះគេវិញទុកលក់យកលុយចាយអូបွန်អូអីទិញទុកទៅអាខំលួចមកហើយអត់គំនិតអត់ចេះទុកដាក់មែនអាហើយនៅទូចរីហើយបិញអូកុំចង់ធ្វើចោលកាយក្រៅបើហើយលួចបោឆ្កោឲ្យស្អិនផងបាទគេមើលមិនស្គាល់បើថាបើចេះធ្វើទេវាយកេងថ្លឹងគីឡូរោហើយយកមកក្រងទុកក្នុងផ្ទះទៅអីហើយបើគេតាមតរទៅហ្មងហើយខ្លាចបាដេកគុកអីក្រងទុកសិនទៅស៊ីបានយូរហើយបិញហើយប្រកលួចគេម្ដងទុកស៊ីបើឆ្លាប់ហែយកបោះទៅគេវិញអីអាស្អីគេនេះយូរយូរទៅចង់ល្មើសច្បាប់អីអាអាប់រីវើហើយលួចបាត់គេចឹងខុសច្បាប់អាចអូហើយអាចទៅច្រើនជាងហ្នឹងកាយក្រៅបើទៅហៅអាចផងខ្ញុំចង់យកបាត់ទៅលក់ទុកលុយដល់លេខអ៊ំទុកហ្នឹងហ៎ហើយស្អីគេទៅលេខអ៊ំទុករាល់ច្រាបអបហ៎ច្បាប់ដល់បាច់ទៅលេខអ៊ំទុករេឲ្យអ៊ំទុកមកលេខឯម្ដងទៅដល់កោបងអូចិត្តតែទៅលឿនអាប់កាច់ទៅហើយទៅហើយឲ្យអ៊ំទុកមកលេខមនុស្សអីចេះតែមានហ្មងអូឯងចង់ទៅលេខអ៊ំទុកឲ្យអ៊ំទុកមកលេខឯវិញអញថាគ្មានអណារិះបើបាត់បនបាត់ទៀររត់តែតែខ្លួនដល់តែឃើញវាកូនអាចាយៈមែនណាដល់កាត់តែអណាបាត់បនតែហ្នឹងអាចឆ្កខ្លួនអត់ចេះប្រោមម៉ៅវាសោះហ្មងអីអីគេនេះហែមើលមើលអីអញមិនដឹងហែភ្លក់មើលអាចមែនអីទៅភ្លក់វាអាតំណើបនេះមកជុំរត់អាខ្លួនឃើញចារាថ្ងៃហ្នឹងជួយមើលគ្នាអញឥឡូវឃើញអាខ្លួនខ្លាចមកមកជុំមកជុំមកមកអាខ្លួននៅក្នុងហ្នឹងហែទុកអញទុកអញកុំជុំមកកុំជុំមកនោះដល់ហែនោះដល់ហែចេញបើអញអូណូអីហែមានកាយទេបងណៃព្រៀងមានឃើញអាខ្លោទេបាត់អាខ្លោមិនរត់តែវារត់តែខ្ញុំខ្ញុំម៉ែវាទេបងខ្ញុំខុយគេបងមិនសៃបងខ្ញុំចេញជាងបងណាលាក់អាខ្លោគប់ខិតមួយវាមានតោទាំងអស់សៃវាមកអត់យល់ខ្ញុំលាក់វាទៅបងបើវាលួចមាន់ខ្ញុំហ្នឹងខុញចុយរុយអាគេធ្វើការសល់លុយឯងធ្វើការសល់តែក្បាលពោះគ្មានដាក់យល់ចិត្តទេរត់ថ្ងៃចង់តែគប់វាអូក៏ចឹងដែរឯងនេះចង់បានប្រពន្ធអត់ឲ្យយល់ទេឲ្យឯងយកប្តីយកមករកកសិចៅគ្រានឹងអញហ៎ឲ្យឯងមកធ្វើនេះអំរើគេទៀតបោកអោឲ្យគេអើយជីវិតឲ្យជីវិតប្រាក់ខែតា100ហាឲ្យឯងបោកទៅលីអូទៀតអើយដល់កមកអញអូនទៅផ្ទះរីអូនមកចាំបងចាំតិចតើឡាវហើយមកលឿនតិចមកអូនបោកខាវហ៎ដឹងហើយចាំតិចទៅកុំបានរីផៃនឹងផៃមកមកមកបងជើងមកបងអុយតំណងណាស់អើយឈ្ងុយដូចដងដុតចឹងហើយប៉ាដៃនៅហ៎អាគាត់ទៅក្រៅបារហើយតិចទៀតបានគាត់មកវិញហើយមានណាគេនៅផ្ទះទៀតអត់ក្រៅពីប៉ាណៃអាមានតាអាខ្លោឲ្យវាមកជួយធ្វើការងារផ្ទះតែឥឡូវវានៅក្រៅហឹមអីទេចប់មកហើយមកចេញធ្វើឯការោធ្វើកំភៃមើលចាំវាមកដេញវាចេញឲ្យបារហើយអូចឹងហ៎បងនៅកណៃណៅអើយយប់មិញក៏ដេកបើកថតអណៃបោកហៀទៅបាត់អាខ្លាក់ក៏ទៅផោមកក៏លឺឈ្មោះអណៃឯងបងនិយាយមែនណាបើមិនជឿបងស្រាត់ខោឲ្យមើលអើយបាយដាក់ថ្នាក់ហ្នឹងចុះឲ្យជឿថាបងស្លែដៃអត់ឥឡូវបងសុំថើបមួយមកចឹងអៀនណាកែកែកន្តោឆ្កែវិញផ្ទះចឹងមែនណាបើខំមកគេឲ្យទៅពីចុះមកពីណាវហើយអើយឃើញធ្វើទៅបាយអៀនទេអញមើលមិនឃើញទេទៅអាខ្លោអាខ្លោអាឯមិនឃើញអីអត់មិញអូគ្មានឃើញស្អីទេគាត់តែចែកដនកលិចភ្នែកទៅឃើញហនុមានរកខាំមាត់គ្នាអានេះរំខានដល់ហើយអ្នកខ្លោអាចេញមិនដឹងបើចេញមិនដឹងបើរកក្រោយអត់ទេខ្ញុំចង់បោះនោះនឹងហើយឯងបើនោះនឹងឯងធ្វើអីកើតធ្វើអីកើតធ្វើនឹងទៅនិយាយតើមកឯងតប៉ែហើយចាំមើលអាបើកប្រាក់ខែឲ្យថ្ងៃនេះប៉ាអញនៅឯងនំសងសាយមកលេងផ្ទះម្ដងហើយធ្វើកុំរំខានមើលឆ្កល់ហ្មងអាស្លេកលីអូតែបោកទឹកផងអញកោតអាតំណប់នេះចិត្តតលេបចូលដែរអ្នកខ្លោចេញក្រៅចេញឯបាត់ហើយកុំមកវិញចេញចេញក៏បានរំខានដល់ហើយអស់វាទឹកបាត់ហើយមកមកឥឡូវបងសុំថើបមួយសិនមកឥឡូវមក
มองกับมาได้ไหมเดี๋ยวการให้พี่อัตตาพี่อัตตาชื่อมองพี่ตาต่ำหมดเอ้ยอันนี้รำคาญจอยจ้าแน่คลอไอ้เนื้อใส่มองไอ้นึ่งไอ้จังดื้อไอ้เนี่ยไอ้จะไม่ประปาไอ้เนี่ยบักประคายเอาไอ้ยี่อืมอันไอ้ตัวไว้เนี่ยอ่าตาบาร์ละมาโอนเหรอเลื่อนมาเอ๊ะชุบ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 อ่ะมือกับตาต่างอ๋อไอ้มือดอกทุ่มไอ้เนื้ออีไอ้ตัวหายยี่